បាទសួស្តីបងប្អូនទាំងអស់គ្នាជួបខ្ញុំម្ដងទៀតថ្ងៃនេះខ្ញុំសូមចែករំលែកទាក់ទងជាមួយនឹងកម្មវិធី Small ម្ដងទៀតពាក់ព័ន្ធជាមួយនឹងរបៀបនៃការកែអក្សរឬមួយចំណងជើងដែលយើងទៅសេខុសណាហើយយើងចង់កែវាតែធ្វើយ៉ាងម៉េចអញ្ចឹងតាមតាមដានទាំងអស់គ្នាមិនបងយើងទៅតែចូលក្នុងកម្មវិធីអ៊ីនធឺណិតសិនមកបាទតបពីចូលហើយយើងសើចចំណោះបៃលិនវាពាក្យខាងលើមក small.com មកអូខេហើយសើចចូលមកតបពីយើងសើចចូលហើយយើង login ជាមួយ Facebook ដូចខ្ញុំបង្ហាញរាល់ដងណាពេលយើង login ជាមួយ Facebook រួចហើយយើងចុចចាប់ខ្លាញ់ខាងលើណាខ្លាញ់ profile របស់យើងមកโอเคครับประเดี๋ยวทอมเทคบន្តមកទៅយើងចុចកន្លែងពាក្យថា profile โอเคវាមកនាំយើងមកដល់កន្លែងនេះអញ្ចឹងដល់សុំបញ្ជាក់តិចយើងសុំបណ្ឌិតមើលខាងនេះបើសិនទីយើងចុចចូលហើយវាអត់មានរឿងចឹងទេបងប្អូនចុចកន្លែងត្រេ3ខាងលើនេះចុច3ខាងលើណាហ្នឹងហើយហើយសុំថេកកន្លែងនេះកន្លែង request desktop នេះមកណាចិចថេកវាទៅវាឡើងមានអញ្ចឹងហើយបើសិនជាចិចទៅអត់មានរៀងអញ្ចឹងណានេះចប់ជំនុំសាក់ម្ដងទៀតហើយនៅពេលដែលយើងអត់ថេកវាគឺវារៀងអញ្ចឹងអញ្ចឹងវាអត់ដូចអ្វីដែលយើងត្រូវការទេឃើញទេហ្នឹងហើយឬហើយយើងចុចចូលកន្លែងសងចូលកន្លែងសងហ្នឹងមកប៉ុន្តែពីតែចុចកន្លែងសងវាអត់ចេញឲ្យចឹងចុចចូលកន្លែង3នឹងវិញមកត្រេ3ហ្នឹងហើយចុចត្រេ1មកវាឡើងវាពេញអូខេមកវារៀងឡើងឲ្យវារៀងចឹងហើយយើងចុចកន្លែងពាក្យសងកន្លែងយើងអាប់ឡូតបទចម្រៀងពីមុនណានេះកន្លែងបទចម្រៀងដែលយើងអាប់ឡូតចូលអញ្ចឹងយើងចង់កែបទចម្រៀងមួយណាចង់កែអក្សរបទចម្រៀងមួយណាយើងចូលបទហ្នឹងណាឥឡូវថតឧទាហរណ៍បទនេះមួយអូខេនេះបទចម្រៀងដែលខ្ញុំអាប់ឡូតហើយដែលខ្ញុំមានកម្រោងថាចង់កែចំណងជើងកែអក្សរឲ្យអញ្ចឹងរបៀបកែយើងក្លែងមើលខាងលើហើយខាងណែខាងស្ដាំគេក្លែងពី edit នេះចេញក្លែង edit នឹងមកតោះពីកន្លែងជេឌីតហើយយើងអញ្ចឹងអញ្ចឹងយើងចង់កែចង់កែយើងចុចចំកន្លែងដែលយើងចង់កែចំណងជើងចុចចំកន្លែងដល់ជើងមកបើយើងចង់កែប្របတ်ជំនាញយើងកែចុចចំកន្លែងហ្នឹងណាឆ្លើយមើលវារៀងអូខេនេះរួចហើយនេះហើយពីនេះគឺចង់កែឲ្យពាក្យណាមួយដូចខ្លួនអញ្ចឹងបានខ្លួនហ្នឹងអញ្ចឹងអូខេនេះកែកន្លែងទាំងអីបានដូចគ្នាដូចគ្នាអូខេតទៅទៀតយើងចង់ share វាវិញយើងគ្រាន់តែចុចកន្លែង edit នេះទៀតមកហ្នឹងហើយបើតបពី edit រួចហើយយើងត្រូវការ save ម្ដងទៀត save វាសិនមកអូខេអញ្ចឹងនេះអ្វីដែលខ្ញុំចង់បង្ហាញគឺរបៀបអញ្ចឹងឯណាហ្នឹងហើយបើយើងចង់កែអក្សរដែរយើងគិតថាយើងសេខុសហើយមួយទៀតរបៀបនៃការលុបបទចម្រៀងដែលយើងគិតថាលុបវាចាញ់ហ្មងហើយយើងធ្វើវាឡើងវិញលុបអាខុសចេញហើយលុបអាខុសចេញហើយលុបចេញហើយយើងអាប់ឡូតដល់ទៀតអញ្ចឹងយើងត្រូវការលុបបទចម្រៀងនឹងឧទាហរណ៍យើងចង់លុបបទចម្រៀងនឹងចែកកន្លែង edit នឹងធម្មតាមកនឹងហើយហើយឃើញមានពាក្យ delete ទេ delete ខាងក្រោមឃើញទេខាងក្រោមនេះឃើញទេអញ្ចឹងខ្ញុំ
chắc còn là chạy đến tới cái video và bắt đầu điện này dừng cái thả trong lúc nó cứ bị lục trò bắt rồi chẳng đi đâu xa trong điện đến nhóm mặt tất cả lúc thì chẳng nhóm tục về nền ăn chẳng ở con sản phẩm cả từ xa bơ mình biên ca mình vô lấy nó xong ở ạch xu đoàn tiết bàn ở con sản phẩm cả từ xa chúc nên là